ម៉ាស៊ីន Print Label Nimbot model ថ្មីអនុញ្ញាតឲ្យប្រើប្រាស់ជាមួយនឹងក្រដាស label របស់ក្រុមហ៊ុនផ្សេងបានចាប់ពីខ្នាតតូចដល់ខ្នាតធំបានដោយសេរីនេះគឺជា Nimbot B3 SX គឺជា model ថ្មីដែលអាច print ក្រដាសបានរហូតដល់3អ៊ីងដែលជាជម្រើសលេខ1សម្រាប់គ្រប់អាជីវកម្មមិនថាហាងលក់ទំនិញទូទៅហាងលក់សម្លៀកបំពាក់ហាងលក់ skin care ហាងលក់ទូរស័ព្ទដៃឬអាជីវកម្មអនឡាញនោះទេគឺអាច print បានគ្រប់យ៉ាងតែម្ដងម៉ាស៊ីននេះគាំទ្រក្រដាស print ចាប់ពីខ្នាតតូចដល់3អ៊ីងដែលមានទទឹងចាប់ពី20មីលីម៉ែត្រដល់75មីលីម៉ែត្រនិងកម្ពស់ចាប់ពី8មីលីម៉ែត្រដល់200មីលីម៉ែត្រជាមួយនឹងកម្រិតភាពច្បាស់ខ្ពស់ដែលធ្វើឲ្យការ print អក្សរចេញមកមានភាពដិតច្បាស់ល្អមែនទែនអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតម៉ាស៊ីននេះមិនរើសក្រដាស label នោះទេលោកអ្នកអាចប្រើប្រាស់ជាមួយនឹងក្រដាស label របស់ក្រុមហ៊ុនផ្សេងទៀតបានយ៉ាងទូលំទូលាយចាប់ពីខ្នាតតូចដល់ខ្នាតធំប៉ុន្តែពេលនេះលោកអ្នកក៏អាចបង្កើនប្រសិទ្ធភាពការងារឲ្យកាន់តែរហ័សជាងមុនជាមួយនឹងមុខងារ Batch Printing ដែលអនុញ្ញាតឲ្យអ្នក print បានយ៉ាងលឿនជាមួយនឹងការចុចតែមួយប៉ក់ប៉ុណ្ណោះកាត់អស្ចារ្យជាមួយនឹងម៉ាស៊ីន print label Nimbot model ថ្មីនេះបានប្រើប្រាស់បច្ចេកវិទ្យា print កម្ដៅមិនប្រើទឹកថ្នាំឬ ribbon នោះទេដែលជួយសន្សំសំចៃថវិកាបានច្រើនអមជាមួយនឹងបច្ចេកវិទ្យា RFID ដ៏ឆ្លាតវៃដែលធ្វើឲ្យវាអាចសម្គាល់ក្រដាសដោយស្វ័យប្រវត្តិដែលធ្វើឲ្យការប្រើប្រាស់កាន់តែស្រួលនិងរហ័សជាងម៉ាស៊ីន print ធម្មតាបន្ថែមពីលើភាពលេចធ្លោនៅផ្នែកខាងមុខវាបានបំពាក់នៅអេក្រង់ LCD ដែលបង្ហាញពីព័ត៌មាននិងថាមពលថ្មយ៉ាងច្បាស់លាស់ម៉ាស៊ីននេះមានរូបរាងតូចមែនប៉ុន្តែមានថាមពលថ្មធំដល់2200មីលីអាំពែអាចប្រើប្រាស់ទូទៅបានរហូតទៅដល់មួយអាទិត្យនិងអាច print ជាប់បានរហូតទៅដល់5ម៉ោងដោយគ្មានបញ្ហាលើពីនេះទៅទៀតវាត្រូវបានផលិតឡើងពីជ័រ ABS ដ៏រឹងមាំជាមួយនឹងកម្មវិធីរបស់ Nimbot ដែលមាន template ស្រាប់ៗជាង16,000ប្រភេទដែលអនុញ្ញាតឲ្យអ្នករចនានិង print ចេញពីទូរស័ព្ទឬកុំព្យូទ័របានយ៉ាងងាយស្រួលបំផុតសម្រាប់ព័ត៌មានលម្អិតបន្ថែមនិងការបញ្ជាទិញបងប្អូនអាចទាក់ទងទៅកាន់ Facebook Page Nimbot Cambodia ឬក៏តាមរយៈ website Nimbot Cambodia ហើយពេលនេះបងប្អូនក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទ015 965 009ដើម្បីទទួលបានការធានាត្រឹមត្រូវរយៈពេល1ឆ្នាំពេញពីក្រុមហ៊ុនផ្ទាល់តែម្ដង។